សួស្តីនៃជីវិតតពីវីដេអូមុនតែនិយាយពី partition និង format disk ហើយដើម្បីយើងប្រើប្រាស់ឬក៏របៀប add hard disk បន្ថែមមករបៀបcreate partition ថ្មីមកmount វាស្គាល់គ្នាមក create file system គឺយើងនឹងប្រាប់នៅបន្តិចទៀតនេះឥឡូវយើងមកមើលនៅក្នុង file ឯកសាររបស់យើងសិនដែលក្នុងនោះដែរយើងចូលមកយើងទៅចំណុច partition and formatting disk យើងស្គាល់ពីខ្ញុំនៃវាសិនគេហៅថា disk formatting partition ហ្នឹងគឺជាដំណើរការមួយដែលបែងចែកថាសដែលគេស្គាល់ថាគេហៅថា disk ហ្នឹងចូលទៅក្នុងផ្នែក logical តែមួយឬក៏ច្រើនដែលជារឿយៗគេហៅថាជាភាគ disk ហ្នឹងវាគឺជាឧទាហរណ៍ថាយើងមាន hard disk មួយតែយើងចង់បែងចែកជា partition យើងកាត់វាជាកង់ចំនួនប្រមាណក៏បានដែរដែលនៅក្នុងម៉ាស៊ីនរបស់យើងហ្នឹងហេតុអីបើយើងត្រូវការវាដើម្បីធ្វើឲ្យ hard disk ហ្នឹងវាប្រសើរជាងមុនហើយវាធានាបាននៅការបំរុងទុកនៅសុវត្ថិភាពឧទាហរណ៍ថាក្នុង hard disk ហ្នឹង partition ទី1របស់យើងគឺវាមានបញ្ហាអញ្ចឹង partition របស់ទី2របស់យើងវាមានបញ្ហាយើងអាចប្រើវាបានទៀតអញ្ចឹងចូលមកដល់ចំណុចបន្ទាប់របស់យើងការភ្ជាប់ខ្ញុំមកចូលមកដល់ចំណុចការភ្ជាប់នេះវិញតែដោយសារខ្ញុំប្រើជា virtual machine ទេខ្ញុំប្រើនៅលើ VMware អញ្ចឹងយើងចូលមកក្នុង VMware របស់យើងវិញបន្តមកទៀតយើងមកអានេះដោយសារខ្ញុំ add ហើយវា load បែបនេះវា load នៅ partition គេថាដាក់នៅ hard disk ទី2នេះមកតែបើយើងអត់ទាន់មានទេយើងអាចចុចថា edit virtual machine នេះមកតែបើយើងមានសិនយើងគ្រាន់តែដោត hard disk យើងចូលទៅក្នុង port របស់ hard disk ទៅជាការស្រេចហើយបន្តមកទៀតយើងបើកផ្ទាំងនឹងចេញមកហើយយើងចុចរកពាក្យ add ហើយយើងចង់ add អីឥឡូវយើងចង់ add នៅ hard disk អញ្ចឹងយើងចុច next ហើយយើងនឹងរកយកប្រភេទvisual disk ខ្ញុំនឹងយកប្រភេទ available recommend ហ្នឹងហើយយើងចុច next ហើយយើងចុច create new visual machine ហ្នឹងមកនេះជា size ដែលយើងត្រូវការប្រមាណ 20G 30G ឬក៏1តេ2តេអាស្រ័យលើអ្នកទាំងអស់គ្នាត្រូវការទេបន្តមកទៀតកន្លែងនេះគឺជាយើងត្រូវដាក់ថាឈ្មោះវាអីហ្នឹងយើង finish ទៅគឺជាការស្រេចហើយតែខ្ញុំអត់ត្រូវការទេដោយសារខ្ញុំបាន add វារួចរាល់ហើយអញ្ចឹងយើងរួចរាល់យើង add យើង finish ហើយវានឹង load កន្លែងនេះឲ្យយើង okay ហើយយើង okay វាទៅគឺយើងបានហើយតែឥឡូវខ្ញុំសូមបើកម៉ាស៊ីននេះវិញដើម្បីធ្វើការតេស្តនៅ command line ដើម្បីឲ្យអ្នកទាំងអស់គ្នាដឹងពីរបៀប create file system និងយើងមកនៅវាស្គាល់គ្នាយើងចូលក្នុងម៉ាស៊ីនរបស់យើងមកយើងវាយ password ចូលហើយយើងមកមើល file ឯកសាររបស់យើងវិញនេះជាជំហានដែលខ្ញុំបានធ្វើមិញហ្នឹងគឺយើងធ្វើការបង្កើតដែលជំហានទី1យើងត្រូវបង្កើតវានៅយើងរបៀបថាយើង add hard disk ចូលរបៀបម៉េចអីអញ្ចឹងមកដល់ជំហាននេះគឺជាការបង្កើត partition ដើម្បីបង្កើតវាបានយើងត្រូវassign ចូលទៅក្នុងជា root សិនទើបយើងមានសិទ្ធិបង្កើតវាបាននៅក្នុង Linux ឥឡូវយើងធ្វើការចូលយើង follow តាម file ឯកសាររបស់យើងនឹងមកយើងបើក file
nhưngបើở terminal ហ្នឹងមកបន្តមកទៀតយើងប្រើ su ដើម្បីផ្លាស់ប្ដូរខ្លួនយើងទៅជា root យើងដាក់ password របស់ root ហ្នឹងមកបន្ទាប់ពីយើងបាន access ចូល root ហើយយើងមកត្រឡប់មកមើលឯកសាររបស់យើងវិញគឺយើងត្រូវប្រើ command line ls blk ដើម្បីបង្ហាញនៅលទ្ធផលចាឥឡូវយើងធ្វើការ ls blk នេះវានឹងបង្ហាញចេញនៅលទ្ធផល file របស់យើងហ្នឹងហើយបន្តមកទៀតយើងត្រូវការយើងប្រើ command line តាមវិធីសាស្ត្រផ្សេងៗដើម្បីមើលវាបានដូចគ្នាហើយដើម្បីធ្វើការcreate វាបានយើងត្រូវប្រើ command line បែបនេះយើងអាច copy វាមក paste ទៅក្នុងហ្នឹងមកក៏បានដែរយើងដាក់មកនេះវានឹងបង្ហាញចេញមកបែបនេះហើយដើម្បីស្វែងរក hard disk ដែលយើងត្រូវចែកនឹងបានយើងត្រូវប្រើពាក្យថា f disk slash មក std ឡើយយើងធ្វើការ create partition ថ្មីអញ្ចឹងដើម្បី create វាបានយើងចុចអក្សរ n ដើម្បី add វាថ្មីបន្តមកទៀតវានឹងឲ្យយើងជ្រើសវាយកជា primary ឬក៏ extend ខ្ញុំនឹងជ្រើសវាជា primary អញ្ចឹងខ្ញុំចុចអក្សរ p បន្តមកទៀតpartition វាមាន default លេខ1ប៉ុន្តែខ្ញុំនឹងជ្រើសយកលេខ3ដោយសារហើយលេខ3វានៅសល់ space ច្រើនតែខ្ញុំយកតែ20 48ទេលេខ3វាមានរហូតដល់ default របស់វាគឺ83កៅកុដវាយតាមវានឹងមកតែវា load ថា default បែបនេះចុចមកបន្តមកទៀតខ្ញុំនឹងធ្វើការបូក 4G អ្នកនរនេះនឹងឃើញវានឹងប្រាប់យើងថា create new partition 3 of Thailand and size 4G ដែលយើងបង្កើត partition ទី3មួយដែលវាយក size 4G ដែលមិញហ្នឹងទី1ដែល size យើងមិញបង្កើតទី2ហើយនៅក្នុង file ឯកសាររបស់យើងនេះគឺយើងបង្កើតទី1អញ្ចឹងយើងមិនអាចដាក់ partition ជាន់គ្នាបានទេអញ្ចឹងយើងត្រូវបង្កើត partition ថ្មីមួយទៀតបន្ទាប់ពីយើងបានបង្កើត partition ហើយយើងត្រូវបង្កើត file ឯកសារហើយដើម្បីបង្កើតវាបានយើងត្រូវវាយ command line បែបនេះដែលយើងត្រូវវាយគឺឥឡូវនេះយើងបញ្ចប់ហើយបន្ទាប់ពីយើងបញ្ចប់យើងចុចអក្សរ Q ដើម្បីចាក់ចេញអក្សរ Q ឬក៏អក្សរ W ដើម្បីចាក់ចេញបន្ទាប់ពីយើងបានចាក់ចេញហើយយើងចង់បង្កើតនៅប្រព័ន្ធ file ឯកសារយើងប្រើពាក្យថា mk fs.j /tv db មួយយើងបង្កើត file បែបហ្នឹងយើងបានបង្កើតនៅ no ខុសអញ្ចឹងខ្ញុំដាក់បែបនេះ
dương ban bằng cách file được rồi hãyបន្តមកទៀតនេះវាប្រាប់កាលពេលយើងបាន mount វាអញ្ចឹងយើងចង់ process វាអត់យើងចុច yes វានឹង load done anyway អាហ្នឹងដោយសារខ្ញុំបាន mount វាតែបើសិនជាយើងអត់បាន mount វាទេយើងត្រូវបង្កើត file ឯកសារមួយ mount មួយទៀតដោយតែបានឃើញនេះយើងត្រូវបង្កើតនៅ file mount មួយដែលយើងប្រើ command line mkd media ដែលយើងបង្កើតនៅ file mount មួយហើយយើងត្រូវ mount ភ្ជាប់វាទៅក្នុង partition ដោយសារតែខ្ញុំបាន mount វារួចរាល់វាក៏បានសួរខ្ញុំដែរនេះ last mount វានឹងប្រាប់ពេលវេលាដែលយើងបាន mount ចុងក្រោយហ្នឹងហើយវាសួរខ្ញុំត្រូវការ process អត់ខ្ញុំក៏យល់ព្រមមួយវាដែរអញ្ចឹងការ mount របស់ខ្ញុំអត់ត្រូវការធ្វើបង្ហាញទៀតទេតែខ្ញុំនឹងធ្វើការបង្ហាញនៅលទ្ធផលដែលយើងបាន mount រួចរាល់យើងប្រើ command line ds/h ដើម្បីបង្ហាញលទ្ធផលចេញfile របស់យើងគឺយើងបាន mount រួចរាល់ហើយសម្រាប់វីដេអូទី2ការចែក partition គឺវាបានចប់សពគ្រប់ហើយឥឡូវចូលមក file format disk វិញហើយចំពោះ format disk របស់យើងគឺយើងមានទម្រង់ហើយយើងធ្វើការបង្កើតវាហើយវានឹងត្រូវការនៅប្រភេទដូចជាh2 h3 FAT32 NTFS HFN ជាដើមដែល format disk ហ្នឹងយើងក៏អាចប្រើ command line នេះជាគាត់តែជាឧទាហរណ៍មួយសម្រាប់ឲ្យយើងបង្កើតនៅ format disk ដែលយើងត្រូវការដាក់នៅក្នុងpartition របស់យើងហ្នឹងហើយចំពោះវីដេអូហ្នឹងគឺខ្ញុំមានតែការបង្ហាញតែប៉ុណ្្នឹងទេហើយអរគុណសម្រាប់ការទស្សនារបស់ចប់